នេះគេហៅថាវត្តអីអូនហ៎សំពើណែតនេះបងនៅសំពើណែតអូកំសត់ណាមកអរ៉ាល់ប្រហែលព្រះអង្គទៀតនៅទីនេះមកអូកណាណាសុខសบายណាសុខសบายទាំងអស់គ្នាមានប្រហែលព្រះអង្គទៀតអើហើយមុនបុះប្រមាណវសាយ4ណាណាហើយនៅជើងភ្នំអូរ៉ាល់ណាសាទុជើងភ្នំអូរ៉ាល់ឯងជឹងមកមើលនៅជឹងខ្ញុំមកអរ៉ាមកប្រាប់វាមិនទាន់រួចទេជាសោះទីប្រាប់ហេតុនៅជិះភ្នំមករាវត្តអណែនyou
ទីស៊ីមនណាចាឡាក្រសិទឡបកសិណណតរាណណាចិតទីណណរសណតតណតណតសណណចិតឡកណសចណណសិសិតណកណសសអបរសណរសសចិណណឡកណណណណណនីយាអាសរររសចិតកណតរាហូនីនេសាមៃโอ้ไหนไหนสบายสบายที่นี่พิสิทธิ์ไปเลยกินอะไรชาลาลาซานี่นายพนมจึงพนมเมาดังนวดបានមានប្រវិហារហើយតសសត្វសឈើ